Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahillazi hadana ila siratin mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarikalah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma salli ala Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba. Assalamualaikum warahmatullahi taala wabarakatuh. Bompon Islam tak ah che ti sralang. Yeung dang ma hai tha ka borichak tien. Sadaqah keu che awai dai chbab sasana Islam mok ko pra. Allah che mechah trong ban chumruing dol neak dai mien chivapheap. ដល់អ្នកដែលមានលទ្ធភាពដែលអាចបរិច្ចាគទៅតាមលទ្ធភាពដែលគាត់អាចធ្វើបានទោះបីក្តីតិចក្តីច្រើនក្តីក៏ប៉ុន្តែនៅក្នុងការនិស្សិតរបស់យើងនៅពេលនេះយើងដាក់ជាសំណួរថាតើអ្វីទៅជាអ្នកដែលជាសត្រូវរបស់ការបរិច្ចាគគឺចង់សំដៅទៅលើថាច្បាប់ជំរុញឲ្យមានការបរិច្ចាគទៀតហើយក៏ប៉ុន្តែតើអ្វីទៅជាមូលហេតុរារាំងដល់អ្នកដែលទទួលបានលៀបសក្ការៈពីអល់ឡោះហ៊ូសុបហានវតាឡាឬក៏ជំរុញអ្នកដែលទទួលបានលៀបសក្ការៈពីអល់ឡោះជាម្ចាស់កុំឲ្យធ្វើការបរិច្ចាគទានទៅវិញនេះគឺជាអ្វីដែលយើងចង់លើកយកមកណាសិហាត់ទាំងអស់គ្នាសត្រូវទី1របស់ការបរិច្ចាគទានគឺសៃតាននេះឯងយើងដឹងហើយថាសៃតានគឺជាសមាសភាពមួយដែលគឺទៅនឹងច្បាប់របស់អល់ឡោះហ៊ូសុបហានតាឡាជាបុគ្គលដែលដើរបំពេញទៅលើច្បាប់របស់អល់ឡោះជាម្ចាស់ហើយមិនត្រឹមតែបំពេញទៅលើច្បាប់ខ្លួនឯងទេតែបែរទៅជាសន្យាឬក៏ពាក្យសន្យាដោយផ្គើនទៅនឹងអល់ឡោះថានឹងអូសទាញមនុស្សលោកឲ្យឃ្លាតឆ្ងាយពីអ្វីដែលអល់ឡោះជាម្ចាស់ចង់បានឲ្យក្លាយទៅជាបុគ្គលដែលមិនចេះការសម្ដែងការអរគុណចំពោះអល់ឡោះហ៊ូសុបហានតាឡាចឹងរាល់អ៊ីបាដាទាំងអស់គឺសត្រូវរបស់អ៊ីបាដាតនោះគឺសៃតាននេះឯងចឹងយើងដឹងហើយថាការសន្តិកោះទោះបីក្នុងរូបភាពជាកតបកិច្ចឬក៏ក្នុងរូបភាពជាសុណាត់បន្តបន្សំមនោសញ្ចេតនាកើតឡើងពីទឹកចិត្តរបស់គាត់ក្តីក៏វាជាទម្រង់នៃអ៊ីបាដាតចំពោះអល់ឡោះជាម្ចាស់ដែរចឹងសៃតានគឺជាអ្នកដែលរារាំងធ្ងន់ធ្ងរបំផុតសម្រាប់ការធ្វើអ៊ីបាដាតរបស់ខ្ញុំអល់ឡោះជាម្ចាស់អល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានថាអូស៊ូប៊ីលឡាហ៊ីមីនឆៃតានរ៉ាជីមបិស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមអឆៃតានយាអ៊ីឌូគុមុលហ្វាក់រ៍វយាមូរគុមប៊ីលហ្វាហ្សាវ៉ល្លោហ៊យាអ៊ីឌូគុមមាហ្វីរ៉ាតាមីនហ៊ូវ៉ាហ្វាដ្លាវ៉ល្លោហ៊វ៉ាស៊ីនអាលីមនៅសូរ៉ាអល់បាការ៉ាយ៉ាទី268មានន័យថាសៃតានគឺជាអ្នកព្រមានពួកអ្នកអំពីភាពក្រីក្រមានន័យថាព្រមានឬក៏បន្លាចពួកអ្នកអំពីថាបើអ្នកសតកោះគឺអ្នកឋិតនៅក្នុងចង្កោមអ្នកក្រីក្រមិនខានព្រោះអស់សម្បត្តិអស់ទ្រព្យសម្បត្តិវយៈមរុគុមបិលហ្វាសាហើយព្រមានមនុស្សបន្លាចមនុស្សអំពីការខ្លាចក្រដោយសារការសតកោះតែប្រើមនុស្សឲ្យប្រព្រឹត្តអំពើបាបកម្មអំពើទាំងឡាយណាដែលអល់ឡោះហ៊ូសុបហានតាឡាហាមឃាត់ដែលអល់ឡោះហ៊ូសុបហានតាឡាមិនពេញចិត្តអញ្ចឹងវាផ្ទុយគ្នាដែលឡាយអល់ឡោះហ៊ូសុបហានតាឡាទ្រង់គឺជាអ្នកសន្យាដល់ពួកអ្នកទាំងអស់គ្នាបើពួកអ្នកធ្វើការសតកោះ
តើតើអ្វីដែលអល់ឡោះបង្កប់ប្រាម៉ាហ្វីរ៉ាតមីនហ៊ូវ៉ាហ្វាដឡាគឺអល់ឡោះផ្ដល់នូវការសន្តោសប្រណីតាមរយៈការសតកោះហើយដូចគ្នាដែរអល់ឡោះជាម្ចាស់នឹងតបស្នងសងគុណមកវិញតាមរយៈការសតកោះអញ្ចឹងទាំងពីរនេះគឺខុសគ្នារវាងសៃតនប្រមានបន្លាចមនុស្សមិនឲ្យធ្វើការសតកោះទេខ្លាចខ្លាចវាក្រប៉ុន្តែប្រើមនុស្សឲ្យធ្វើអំពើបាបកម្មអញ្ចឹងមានន័យថាតើមនុស្សប្រសិនបើដើរទៅតាមអ្វីដែលសៃតនបានបង្កប់ប្រើគឺមានន័យថាផលរបស់គាត់បានពីការសតកោះអត់មានទេតែផ្ទុយទៅវិញបាបកម្មរបស់គាត់បានពីអង្គើអាក្រក់ដែលសៃតនជំរុញឲ្យនោះវាកើនស្រីអញ្ចឹងបើសិនជាក្នុងករណីនេះសួរថាតើគាត់មានផលល្អឯណាដើម្បីទៅទប់ឬក៏ដើម្បីទៅថាទូទាត់ជាមួយនឹងអង្គើបាបកម្មដែលគាត់បានសាងតាមរយៈអ្វីដែលសៃតនបានធ្វើបានមកក៏ប្រាគឺអត់មានទេដោយឡែកអល់ឡោះជាម្ចាស់ទ្រង់ដ៏មហាសទ្ធាទ្រង់ដែលម្ចាស់តែមួយគត់សម្រាប់អ្នកមូស្លីមក៏ដូចជាឌុនយ៉ាទាំងមូលគឺទ្រង់បានសន្យាសម្រាប់អ្នកដែលលះបង់ទ្រព្យសម្បត្តិរបស់ខ្លួនទោះបីតិចក្តីច្រើនក្តីអល់ឡោះផ្ដល់នូវការសន្តោសប្រណីហើយនឹងបង្កើនផលបុណ្យឲ្យវិញនេះគឺជាម្ចាស់ដ៏ពិតប្រាកដមិនហាមឃាត់ពីការធ្វើអំពើល្អទេតែជំរុញហើយមិនត្រឹមតែប៉ុណ្ណោះទេគឺតបស្នងថែមទៅទៀតក្នុងពេលដែលអល់ឡោះជាម្ចាស់មិនត្រូវការពឹងពាក់អ្វីទាំងអស់គឺមកខ្លុកទេដែលត្រូវការអល់ឡោះជាម្ចាស់ទុំហុំប៉ុណ្្នឹងហើយក៏ដោយក៏អល់ឡោះជាម្ចាស់នៅតែជំរុញទឹកចិត្តឲ្យអ្នកដែលជាមកខ្លុករបស់អល់ឡោះត្រូវការផលបុណ្យនេះធ្វើអំពើល្អហើយទ្រង់នឹងបន្ថែមរីស្គីរីស្គីឲ្យទៀតហើយអល់ឡោះម្ចាស់ដ៏មហាសែនចិត្តទូលាយហើយនឹងមហាសែនដឹងបំផុតនៅអ្វីអ្វីដែលមាននៅក្នុងទុនយ៉ានេះសត្រូវទី2របស់ការសតកោះគឺការកំណាញ់យើងដឹងហើយថាមនុស្សលោកយើងនេះគឺស្រឡាញ់ណាស់ទ្រព្យសម្បត្តិចឹងផ្ដើមចេញពីការកំណាញ់នេះធ្វើឲ្យគាត់មិនអាចបោះជំហានខ្លាយទៅជាអ្នកដែលទទួលបានផលបុណ្យពីការសតកោះទេប្រសិនបើកំណាញ់ចឹងនេះជាសត្រូវទី2របស់ការសតកោះគឺការកំណាញ់នេះឯងដូច្នេះទាមទារឲ្យអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលមានចិត្តក្នុងការធ្វើការសតកោះការបរិច្ចាគទាននេះគឺត្រូវកំចាត់យ៉ាងម៉េចក៏ដោយឲ្យចិត្តរបស់ខ្លួននឹងឃ្លាតឆ្ងាយអំពីភាពកំណាញ់បើមិនដូច្នោះទេនឹងមិនអាចទទួលបានផលបុណ្យតាមរយៈការសតកោះដែលកើតចេញពីទឹកចិត្តបាននោះទេព្រោះកំណាញ់នេះគឺវាទាញមនុស្សឲ្យឃ្លាតឆ្ងាយអំពីការបរិច្ចាគអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅសូរ៉ាអាលអ៊ីមរ៉ានអាយត់ទី180ថាបិស្មិលឡាហ៍រ៉ហ្មានរ៉ហ៊ីមولا يحسبن الذين يبخلون بما آتاهم الله من فضله هو خير لهم بل هو شر لهم سيطوقون ما بخلوا به يوم القيامة មានន័យថាចំពោះពួកអ្នកដែលកំណាញ់នៅអ្វីដែលអល់ឡោះជាម្ចាស់បានផ្ដល់អំពីលាភសក្ការៈដល់ពួកគេហើយនោះគឺពួកគេមិនត្រូវគិតថាវាជាប្រការមួយល្អសម្រាប់ពួកគេទេតែផ្ទុយទៅវិញវាជាប្រការមួយអាក្រក់សម្រាប់ពួកគេទៅវិញទេអញ្ចឹងគំចំណុចនេះគឺអល់ឡោះចង់បង្ហាញប្រាប់ថាសម្រាប់អ្នកដែលកំណាញ់នោះដែលគាត់មិនហ៊ានលះបង់ទ្រព្យសម្បត្តិរបស់គាត់ក្នុងបុព្វហេតុដែលអល់ឡោះជាម្ចាស់បង្កប់ប្រើគំគិតថាគាត់ធ្វើនឹងវាល្អមិនល្អទេតែផ្ទុយទៅវិញវាអាក្រក់ទេគឺមិនល្អនៅកន្លែងណាមិនល្អត្រង់ក៏អត់ទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់អត់ទទួលបានបរិកាត់ពីទ្រព្យសម្បត្តិដ៏អឡោះជាម្ចាស់បានប្រទានឲ្យគាត់ហើយដល់អាក្រក់នេះគឺអាក្រក់ត្រង់ថាវានឹងក្លាយទៅជាបាបកម្មសម្រាប់គាត់ដោយដ៏អឡោះបានបញ្ជាក់នៅក្នុងបន្ទូលរបស់ទ្រង់បន្តថាសៃយូតូវកូណាមាបខ្លូប៊ីយ៉ូមលកៀមាអញ្ចឹងអ្វីដែលគាត់ប្រឹងប្រែងកំណាញ់នៅលោកីនេះ
គាត់កំណាញ់គាត់មិនហ៊ានទេក្នុងការបរិច្ចាគនៅទ្រព្យសម្បត្តិដល់អល់ឡោះដាក់មកហើយនឹងដាក់កាតព្វកិច្ចទៅលើទ្រព្យសម្បត្តិត្រូវធ្វើយ៉ាងម៉េចយ៉ាងម៉េចគាត់អត់ធ្វើទៅតាមបទវិជារបស់អល់ឡោះទេអញ្ចឹងគាត់នឹងคล้ายទៅជាបុគ្គលឬក៏សមាសភាពដល់អល់ឡោះជាម្ចាស់នឹងត្រូវយកទ្រព្យសម្បត្តិនឹងមកតាក់កកររបស់គាត់នៅថ្ងៃគិយាម៉ាត់ហើយមានន័យថាคล้ายទៅជាបុគ្គលដែលទទួលនូវអាសាបរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាតាមរយៈទ្រព្យសម្បត្តិរបស់គាត់ដែលគាត់អត់ហ៊ានចំណាយទៅលើផ្លូវរបស់អល់ឡោះជាម្ចាស់ទោះបីវាជាកាតព្វកិច្ចរបស់គាត់យើងហៅថាហ្សាកាតដែលជាកាតព្វកិច្ចគ្រប់ចំនួនហើយគាត់អត់បំពេញទេអានឹងក៏គាត់ទទួលនៅបាបកម្មធ្ងន់ធ្ងរណាស់ហើយប្រសិនបើជាទង្វើបន្តបន្សំមានន័យថាគាត់ខាតនៅផលបុណ្យរបស់គាត់តាមរយៈសតកោប្រសិនបើគាត់កំណាញ់នៅឯងរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្វសាឡាំបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយថាអ៊ីតតកុសុះហ្វអ៊ិនណសុហាអះឡកមិនកានកាប់លកុំحملهم على عين سفقوا دماءهم واستحلوا محارمهم رواه مسلم رسول الله صلى الله عليه وسلم បានប្រាប់ដល់អ៊ុម្មាត់របស់លោកថាចូលពួកអ្នកទាំងអស់គ្នាកោតខ្លាចអសុះសុះមានន័យថាវាធ្ងន់ធ្ងរជាងអាកំណាញ់ទៅទៀតកំណាញ់ជាសិ្វាត់មួយដែលអល់ឡោះមិនពេញចិត្តមានន័យថាមិនហ៊ានចំណាយប៉ុន្តែអាសុះនេះគឺប្រមូលក្តាប់ទុកហើយហើយចង់បានពីអ្នកដតីហើយមិនហ៊ានចំណាយអ្វីអស់អានេះគឺធ្ងន់ធ្ងរជាងពាក្យថាកំណាញ់ទៅទៀតអាសុះរ៉ាស៊ូលឡោះបានបន្តទៀតថាប្រកបណាស់អាការកំណាញ់ស្វិតនេះកំណាញ់ដែលធ្ងន់ធ្ងរបំផុតនេះគឺជាមូលហេតុនាំដល់ការបំផ្លាញអ៊ុម្មាត់មុនពួកអ្នកឯងទាំងអស់គ្នាគឺពីអ្នកសាអ៊ុម្មាត់មុនដោយសារការកំណាញ់នេះឯងកំណាញ់ស្វិតណាកំណាញ់បំផុតនេះឯងអញ្ចឹងដោយសារអីដោយសារនាំពួកគេនេះអាភិបកំណាញ់នេះវាបង្កដល់អ្នកដែលជាកំណាញ់នេះคล้ายទៅជាអ្នកដែលអាចបង្ហូរឈាមគ្នាឬក៏ជាអ្នកដែលដាក់បកាហាលលចំពោះអ្វីដែលអល់ឡោះដាក់ហារ៉ាមអញ្ចឹងមានន័យថាតាមរយៈនៃការកំណាញ់នេះវាទៅកើតឡើងនៅការឈ្នានេះវាកើតឡើងនៅការគេហៅថាបង្កនៅសត្រូវនឹងគ្នាដោយសារភាពកំណាញ់ហើយបើសិនជាយើងគិតពិចារណាឲ្យបានច្បាស់ចំពោះភាពកំណាញ់ហេតុអីបានធ្លាក់ដល់កម្រិតនេះគឺមិនខុសទេពេលខ្លះកំណាញ់សម្រាប់ក្រុមគ្រួសាររបស់ខ្លួនសម្រាប់ប្រពន្ធរបស់ខ្លួនសម្រាប់កូនចៅរបស់ខ្លួនសម្រាប់ការធ្វើអំពើល្អអញ្ចឹងវាទៅជាបកកនៅសត្រូវខ្លាំងទៅជាការបង្ហូរឈាមគ្នាអញ្ចឹងអារបស់ហាលលដែលអល់ឡោះបានដាក់ឲ្យវាទៅជាបកកទៅជាបកខ្លាំងទៅជារបស់ហារ៉ាមដោយសារភាពកំណាញ់របស់ខ្លួននឹងឯងអានេះធ្ងន់ធ្ងរធ្ងន់ធ្ងរមែនទេតែម្ដងអញ្ចឹងចំណុចនេះនបីបានប្រមានប្រាប់យើងទាំងអស់គ្នាចំពោះភាពកំណាញ់ស្វិតកំណាញ់ហួសហេតុអានេះគឺធ្ងន់ធ្ងរណាស់បុគ្គលនោះនឹងคล้ายទៅជាអ្នកដែលគ្មានសុភមង្គលនៅក្នុងខ្លួនទេមានន័យថាអ្នកជុំវិញរបស់ខ្លួនជាអ្នកដែលត្រូវការយើងឧទាហរណ៍ខ្លីថាប្រពន្ធកូនរបស់យើងដែលជាអ្នកត្រូវការចំណាយត្រូវការគ្រប់គ្រងគ្រួសារហើយបើសិនជាប៉ះប្តីជាអ្នកដែលកំណាញ់ស្វិតមិនហ៊ានចេញមិនហ៊ានចំណាយមិនហ៊ានមិនត្រូវមិនដឹងតួនាទីនឹងត្រូវបំពេញតួនាទីរបស់ខ្លួនតាមរយៈការណាហ្វកោះឬក៏ការផ្គត់ផ្គង់ទាំងនោះច្បាស់ជាប៊ីណាសាក្រុមគ្រួសារនឹងហើយអ្នកដែលនៅក្រោមអាវ៉ាត់របស់គាត់ច្បាស់ជាគ្មានសុភមង្គលទេពីព្រោះគ្មានអ្វីដែលត្រូវប្រើប្រាស់ក្នុងពេលដែលគ្រួសាររបស់គាត់ធូរធារដែរក្នុងពេលដែលប្តីរបស់គាត់នឹងជាអ្នកដែលរងចំណូលបានច្រើនដែរប៉ុន្តែបែរទៅជាប្រពន្ធកូនជាអ្នកដែលគ្រោះថ្នាក់ដោយសារការភាពកំណាញ់នោះឯងអញ្ចឹងចំណុចនេះនៅពីយើងបានណែនាំអញ្ចឹងទៀមទីឲ្យអ៊ុម្មាត់របស់មូហាម៉ាត់ ṣ ល្លោះ ṣ ល្លាំគឺជាបុគ្គលដែលត្រូវជៀសឲ្យឆ្ងាយអំពីប្រការទាំងអស់នេះយើងមើលមានរាវយត្តមួយគឺអាប់ឌុរ៉ាម៉ានអ៊ីប្នូអ៊ហ្វនៅពេលដែលគាត់ដើរតវ៉ាហ្វជុំវិញកាបាស
គឺគាត់តែងតែទូអើនៅភាសាទូអើដ៏ខ្លីគឺទូអើថាអល់ឡោហុមម៉ាគីនីអស្សុហាហ្វីអស្សុហានាហ្វស៊ីមានន័យថាអោអល់ឡោះជាម្ចាស់សូមទ្រង់បញ្ជះឬក៏ការពាររូបខ្ញុំនេះពីភាពកំណាញ់ដែលកើតឡើងដល់ខ្លួនខ្ញុំផ្ទាល់សូមតែប៉ុណ្្នឹងឯងរហូតដល់សាហាបខ្លះដែលបានលឺនឹងថាអត់មានអីថែមទៀតទេគាត់ថាអត់មានថែមទៀតទេពួកកាលណាកំណាញ់នេះអល់ឡោះដកចេញពីខ្លួនរបស់បុគ្គលម្នាក់ហើយបុគ្គលគាត់ហើយគឺអ្វីអ្វីក៏កើតឡើងក៏កើតឡើងដែរអញ្ចឹងសូមបីតែខលីហ្វារបស់រ៉ាស៊ូលឡោះអេសសឡាមក៏ទូអាសូមពីអល់ឡោះឲ្យជៀសឆ្ងាយអំពីភាពកំណាញ់ដែរពីព្រោះយើងដឹងហើយថាស៊ីហ្វាត់របស់មនុស្សអ្នកចេះកម្រិតណាក៏ដោយអ្នកមានអិលមូកម្រិតណាក៏ដោយយើងគិតជាទូទៅមនុស្សគឺស្រឡាញ់លុយដូចគ្នាគ្មានណាមួយមិនស្រឡាញ់លុយស្រឡាញ់តែបុគ្គលមួយចំនួនគឺអត់ទេមនុស្សស្រឡាញ់ណាស់ទ្រព្យសម្បត្តិស្រឡាញ់ណាស់អ្វីអ្វីដែលមានតម្លៃក៏ប៉ុន្តែតាមរយៈច្បាប់របស់អល់ឡោះជាម្ចាស់តាមរយៈបទបញ្ជារបស់អល់ឡោះជាម្ចាស់អល់ឡោះជាអ្នកឲ្យលុយកាក់ជាអ្នកឲ្យទ្រព្យសម្បត្តិជាអ្នកឲ្យរិទ្ធិគីសពបែបយ៉ាងជាក្នុងពេលដែលអល់ឡោះដែលជាម្ចាស់ដែលជាអ្នកដាក់ច្បាប់មកអើដែលជាអ្នកឲ្យរិទ្ធិគីទាំងអស់នេះមិនប្រកាន់ទៅលើអ្នកមូស្លីមឬក៏មិនមែនមូស្លីមនេះក៏អល់ឡោះដាក់មកជាមួយនៅច្បាប់ដើម្បីប្រតិបត្តិទៅលើលុយកាក់នេះជាសម្រាប់អ្នកដែលមានបានលុយចំនួនដល់ zakat គឺត្រូវចេញ zakat ដែលជាកាតព្វកិច្ចចឹងប្រសិនបើគាត់បំពេញថ្ងៃក្រោយទ្រព្យសម្បត្តិនេះនឹងក្លាយទៅជាគេហៅថាសម្ភារៈសម្រាប់ដាក់ទណ្ឌកម្មខ្លួនឯងដោយហេតុនេះខ្លះនៅពីបានបញ្ជាក់ថាវាមាសប្រាក់ដែលគាត់អត់ព្រមចេញ zakat ទេវាអល់ឡោះនឹងធ្វើជាផ្ទាំងគេហៅថាផ្ទាំងមាសម្ដុំជាសម្បត្តិរបស់គាត់នឹងធ្វើទៅជាផ្ទាំងម្ដុំទៅហើយយកបុគ្គលនោះទៅអាំងឆ្អើដុតនៅលើផ្ទាំងមាសរបស់គាត់ដែលគាត់កំណាញ់នៅលើទន្យានេះឯងអញ្ចឹងមានន័យថាទន្ទឹមនឹងអល់ឡោះបានផ្ដល់រិស្គីមកឲ្យមនុស្សគ្រប់សពបែបយ៉ាងទៅតាមលក្ខណ្ឌដែលអល់ឡោះបានឲ្យតិចច្រើននេះក៏អល់ឡោះបានដាក់ច្បាប់មកជាមួយដែរដូច្នេះអ្នកដែលទទួលបានរិស្គីពីអល់ឡោះច្រើនសូមកុំភ្លេចថាវាជាកាតព្វកិច្ចខ្លះដែលយើងត្រូវបំពេញហើយនឹងបើសិនជាបុគ្គលនោះគឺមិនបំពេញទេទ្រព្យសម្បត្តិនឹងខ្លាយទៅជាអ្នកដែលធ្វើបាបគាត់ខ្លួនឯងនោះទេហើយនៅពីយើងមូហាម៉ាត់សាឡាមក៏បានបញ្ជាក់នៅក្នុងហាឌីសមួយទៀតជុំវិញបញ្ហាភាពកំណាញ់ស្វិតនេះជាមួយនឹងអ៊ីម៉ានថាឡាយិចតាមីអ៊ូសុហូវលអ៊ីម៉ានូហ្វីកលប៊ីរ៉ាយូលិនមូស្លីមិនមូស្នាត់អ៊ីម៉ាមអាហ្មាត់មានន័យថាភាពកំណាញ់ស្វិតកំណាញ់បំផុតហើយនឹងអ៊ីម៉ានជំនឿរបស់បុគ្គលម្នាក់ម្នាក់มันអាចថិតនៅក្នុងចិត្តរបស់បុគ្គលម្នាក់ក្នុងពេលតែមួយបានទេមានន័យថាបើសិនជាបុគ្គលនោះជាអ្នកមានអ៊ីម៉ានចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាការកំណាញ់ខុសគន្លងច្បាប់របស់អល់ឡោះมันត្រូវបានប្រតិបត្តិมันត្រូវបានយកមកដាក់ក្នុងខ្លួនទេព្រោះបើមិនអញ្ចឹងទេបាត់បង់អ៊ីម៉ានរបស់គាត់ហើយបើសិនជាបុគ្គលនោះពិតជាអ្នកដែលកំណាញ់ស្វិតដើររំលងច្បាប់របស់អល់ឡោះជាម្ចាស់គឺគាត់គ្មានអ៊ីម៉ាននៅក្នុងខ្លួនទេព្រោះអ្នកដែលឲ្យមានអ៊ីម៉ាននៅក្នុងខ្លួនជាអ្នកដែលប្រើឲ្យអ្នកដែលមានអ៊ីម៉ាននោះគឺប្រតិបត្តិតទៅនឹងបញ្ហាលុយកាក់នេះប្រតិបត្តិទៅតាមច្បាប់របស់អល់ឡោះហ៊ូស៊ុបហានវតាឡាយើងសូមពីអល់ឡោះហ៊ូស៊ុបហានតាឡាអល់ឡោះជាម្ចាស់កុំឲ្យចិត្តរបស់យើងទាំងអស់គ្នាជាអ្នកដែលមានជំនឿជាអ្នកដែលប្រតិបត្តិអំពើល្អនេះប្រកាន់ឬក៏ខ្ជាប់នៅការភាពកំណាញ់នៅក្នុងចិត្តឲ្យសោះសូមអល់ឡោះសម្អាតចិត្តរបស់អ្នកមូស្លីមអំពីភាពកំណាញ់សូមអល់ឡោះជាម្ចាស់ទទួលយកនៅផលបុណ្យរបស់ពួកគេផងចុះហាហ្សាវ៉ាសលានបីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីម السلام عليكم ورحمة الله تعالى وبركاته